បាទសូមជម្រាបសួរនិងសួស្តីដល់បងប្អូនដែលកំពុងតែតាមដានទស្សនានៅវីដេអូរបស់ខ្ញុំបាទនៅក្នុងវីដេអូនេះគឺខ្ញុំនឹងបង្ហាញបងប្អូនពីការដកលុយចេញពីកម្មវិធីថ្នោតបាទកម្មវិធីថ្នោតនៅតែជាកម្មវិធីដ៏ល្អមួយបាទនៅក្នុងស្រុកខ្មែរយើងគឺយើងនៅតែអាចរកលុយពីវាបានយើងនៅតែអាចដកលុយបានស្រួលហើយការដកលុយទៀតសោតគឺបងប្អូនអាចដកចូលតាមរយៈ ABA ឬក៏ Win ឬក៏ True Money បាទអញ្ចឹងខ្ញុំធ្លាប់តែបានបង្ហាញបងប្អូនពីការដកលុយច្រើនមកហើយពីកម្មវិធីថ្នោតបាទដែលការមុនគឺដកចាប់ពី$5បាទ$8 $15 ឥឡូវនេះគឺខ្ញុំដករហូតដល់ទៅបាទ$20ទៀតហើយកម្មវិធីនេះគឺយើងគ្រាន់តែអាននៅព័ត៌មានគឺបងប្អូនអាចរកលុយបានហើយបាទហើយក្នុងមួយថ្ងៃគឺបងប្អូនអាចអានត្រឹមតែ25ព័ត៌មានអីទេបាទគឺបងប្អូននឹងទទួលបានលុយចំនួនទៅតាមការកំណត់របស់គេអញ្ចឹង25ព័ត៌មាននេះដោយមួយព័ត៌មានយើងទទួលបាន30កាក់បាទ30កាក់អញ្ចឹងមួយថ្ងៃយើងអាចទទួលបានពី700កាក់ទៅ800កាក់ឬក៏ទៅ1000កាក់បើសិនជាបងប្អូនចេះរកលុយថែមទៀតបាទដោយការណែនាំមិត្តបងប្អូននឹងទទួលបានលើសនេះបាទឥឡូវខ្ញុំបង្ហាញបងប្អូនបន្តិចសិនចំពោះបងប្អូនដែលចង់រកលុយជាមួយនឹងកម្មវិធីហ្នឹងបាទនៅពេលដែលបងប្អូនធ្វើការតម្លើង app បាទតម្លើង app ថ្នោតនឹងដំបូងបាទបងប្អូនត្រូវតែធ្វើការចុះឈ្មោះបាទអញ្ចឹងការចុះឈ្មោះនេះគឺបងប្អូនអាចចុះឈ្មោះជាមួយនឹងលេខទូរស័ព្ទដៃរបស់បងប្អូនណាបាទក្រោយពីបងប្អូនធ្វើការចុះឈ្មោះហើយគឺបងប្អូនត្រូវតែបំពេញលេខកូដអ្នកណែនាំដើម្បីទទួលបាននៅចំនួនកាក់បន្ថែម free បាទហើយអញ្ចឹងនៅពេលដែលបងប្អូនបានធ្វើការចុះឈ្មោះមកនេះបងប្អូនចុចត្រង់កន្លែង check in ណាបាទឥឡូវអញ្ចឹងពេលដែលបងប្អូនចូលដំបូងគឺនេះវាចេញជាផ្ទាំងទូទៅបែបនេះហើយនេះគឺសុទ្ធសឹងតែជាព័ត៌មានបាទសុទ្ធសឹងតែជាព័ត៌មាននៅក្នុងកម្មវិធីថ្នោតណាបាទហើយបងបន្តមកបងប្អូននេះចុចត្រង់កន្លែងរបស់ខ្ញុំនេះបាទបងប្អូនចុចត្រង់កន្លែងរបស់ខ្ញុំហ្នឹងគឺបងប្អូននឹងឃើញផ្ទាំងនៅត្រង់កន្លែងនេះគឺគេឲ្យយើងធ្វើការចុះឈ្មោះអញ្ចឹងបងប្អូនចុចចុះឈ្មោះមកបាទបងប្អូនចុចចុះឈ្មោះក្រោយពីបងប្អូនចុចចុះឈ្មោះរួចហើយបាទបងប្អូននេះចុចត្រង់កន្លែង check in ណាបាទបងប្អូនចុចត្រង់កន្លែង check in មកបាទហើយបន្ទាប់មកនៅត្រង់កន្លែងនេះបាទនៅត្រង់កន្លែងនេះគឺនៅលើពាក្យថាបេសកកម្មប្រចាំថ្ងៃគឺបងប្អូននឹងឃើញពាក្យថាបំពេញលេខកូដអ្នកណែនាំអញ្ចឹងបងប្អូនយកលេខកូដរបស់ខ្ញុំយកមកបំពេញទៅបាទដើម្បីទទួលបាននៅចំនួនកាក់ free បន្ថែមទៀតហើយត្រង់កន្លែងខាងលើនេះគឺពាក់ព័ន្ធទៅនឹងការ check in បាទនេះគឺបងប្អូនទទួលបាន free ទេនៅពេលដែលបងប្អូនចូលនៅក្នុងកម្មវិធីថ្នោតនេះជារៀងរាល់ថ្ងៃគឺបងប្អូននឹងទទួលបានចំនួនកាក់ខាងលើនេះ free ណាបាទដូចជាខ្ញុំអញ្ចឹងនេះថ្ងៃនេះគឺជាថ្ងៃទី2អញ្ចឹងយើងអាចទទួលបាន40កាក់ free ដោយមិនចាំបាច់ធ្វើអ្វីទាំងអស់អញ្ចឹងយើងគ្រាន់តែចុចពាក្យ check in នឹងមកបាទគឺយើងទទួលបាន40កាក់ហើយខាងក្រោមនេះគឺនេះបើសិនជាបងប្អូនចេះណែនាំមិត្តបន្តទៀតដោយម្នាក់បងប្អូនទទួលបាន3500កាក់អញ្ចឹងបើសិនជាបងប្អូនណែនាំបាន3នាក់គឺបងប្អូនបាន$1ដែរបើគិតទៅណាពីព្រោះថា10000កាក់គឺយើងទទួលបាន$1អញ្ចឹងនេះវា3500កាក់3500កាក់បើសិនជាបងប្អូនគុណទៅបាទគុណ3នាក់ទៅគឺបាន10000កាក់ជាងបាទអញ្ចឹងគឺបងប្អូនបាន$1ដែរអញ្ចឹងបើសិនជាយើងមានមិត្តភ័ក្តិច្រើនគឺបងប្អូនអាចធ្វើការឲ្យគាត់ចុះឈ្មោះរកលុយជាមួយនឹងថ្នោតហ្នឹងទៅគឺបងប្អូននឹងទទួលបានកាក់ច្រើនផងដែរហើយបងប្អូនអាចធ្វើការដកបានហើយបន្តមកទៀតបាទអានព័ត៌មាននេះគឺ25ព័ត៌មានក្នុងមួយថ្ងៃដោយមួយថ្ងៃក្នុងមួយព័ត៌មានគឺ30កាក់បាទហើយមានអីផ្សេងទៀតណាបងប្អូនអាចសិក្សាស្វែងយល់បន្ថែមទៀតទៅអញ្ចឹងឥឡូវខ្ញុំសូមចុចនៅត្រង់កន្លែងនេះដើម្បីបង្ហាញបងប្អូនពីការមើលព័ត៌មានណាបងប្អូនមើលព័ត៌មានក៏បានបងប្អូនមើលវីដេអូក៏បានដែរបាទខ្ញុំចុចលើពាក្យថាតាមដានណាបាទអញ្ចឹងឥឡូវខ្ញុំចុចពាក្យថាតាមដានឥឡូវនេះគឺជាព័ត៌មាននេះបងប្អូននេះអញ្ចឹងយើងចុចលើព័ត៌មានហ្នឹងហើយព័ត៌មានដែលមានលុយដែលអាចរកលុយបានគឺវាតតែលោតនេះរូបដុល្លារនេះណាបងប្អូនឃើញទេបាទនេះវាដើរអញ្ចឹងណាតតែឃើញអញ្ចឹងបានព័ត៌មានហ្នឹងបងប្អូនអានទៅបានឡើងកាក់បើសិនជាបងប្អូនអានព័ត៌មានហើយអត់ឃើញលោតអាហ្នឹងទេគឺអត់ឡើងកាក់ទេបាទគឺអត់ឡើងកាក់ទេហើយបងប្អូនគ្រាន់តែហ្នឹងឡើងលើចុះក្រោមឡើងលើចុះក្រោមហ្នឹងទៅបាទនៅពេលដែលវាដើរពេញគឺវាលោតអញ្ចឹងឲ្យយើងបាទបន្ទាប់មកបងប្អូនបដូរទៅមើលព័ត៌មានផ្សេងមួយទៀតបាទនេះបងប្អូនដូរទៅមើលព័ត៌មានផ្សេងមួយទៀតមកអញ្ចឹងព័ត៌មាននេះវាលោតអញ្ចឹងទៀតហើយឃើញទេបាទអញ្ចឹងកាលណាបងប្អូនមើលញយបាទបងប្អូនមើលញយគឺព័ត៌មានហ្នឹង
វាចេះតែដើរយ៉ាងទៅហើយអានេះវាចេះតែដើរយ៉ាងដែរមកបាទរហូតដល់ពេលពេញទៅគឺបងប្អូននឹងទទួលបាននៅចំនួនកាក់ហើយបាទអញ្ចឹងការរកលុយជាមួយនឹងកម្មវិធីថ្នោតខ្មែររបស់យើងនេះគឺมันមានភាពលំបាកអីទេគឺយើងអានព័ត៌មានបាទយើងចំណេញទាំងចំណេះដឹងហើយយើងចំណេញទាំងលុយផងដែរបើសិនជាយើងអាននៅក្នុង website ផ្សេងបាទគឺយើងមិនទទួលបានបាទគឺយើងមិនទទួលបាននៅលុយត្រឡប់មកវិញទេបាទឥឡូវនេះដូចព័ត៌មាននេះគឺអត់មានលោតទេឃើញទេបាទអត់មានឃើញលោតរូបដុល្លារទេអញ្ចឹងមានថាព័ត៌មាននេះគឺយើងធ្លាប់អានពីមុនមករួចហើយអញ្ចឹងណាបាទអញ្ចឹងគឺវាអត់លោតឡើងទេអញ្ចឹងបងប្អូនមិនចាំបាច់បន្តអានទេបងប្អូនដូរទៅលើព័ត៌មានផ្សេងវិញបាទដូចជាព័ត៌មាននេះអីបាទគឺខ្ញុំចុចទៅគឺវាលោតតែម្ដងបាទវាលោតអញ្ចឹងណាអញ្ចឹងកម្មវិធីថ្នោតរបស់យើងបាទគឺវាមានភាពងាយស្រួលក្នុងការរកទេបាទអញ្ចឹងបើសិនជាបងប្អូនមិនទាន់ចេះរកបងប្អូនអាចបាទមើលវីដេអូហ្នឹងទៅបាទហើយបងប្អូនគ្រាន់តែធ្វើការចុះឈ្មោះរកលុយជាមួយនឹងកម្មវិធីហ្នឹងគឺជាការស្រាច់ហើយការចុះឈ្មោះនេះក៏មិនមានភាពលំបាកអីដែរបាទគឺយើងមានតែលេខទូរស័ព្ទដៃមួយគឺយើងអាចចុះឈ្មោះរកលុយជាមួយនឹងកម្មវិធីថ្នោតនេះបានហើយបាទឥឡូវគឺខ្ញុំបង្ហាញបងប្អូនប៉ុណ្ណឹងចុះហើយខ្ញុំបង្ហាញបងប្អូនពីការដកលុយតែម្ដងការដកលុយដំបូងបាទជាលើកដំបូងរបស់កម្មវិធីថ្នោតបងប្អូនអាចដក$5ប៉ុន្តែបើសិនជាបងប្អូនដកជាលើកទី2គឺបងប្អូនបាទត្រូវដករហូតចាប់ពី$8ឡើងទៅអញ្ចឹងលើកទី1គឺវាឲ្យដក$5ប៉ុន្តែលើកទី2គឺ$8បានបងប្អូនអាចធ្វើការដកបានណាអញ្ចឹងនេះគឺខ្ញុំសូមចុចត្រង់កន្លែងរបស់ខ្ញុំសារជាថ្មីបាទហើយបន្តមកទៀតគឺបងប្អូនអាចឃើញបាទនេះគឺខាងលើកាក់មាសអញ្ចឹង1000កាក់មាសបាទសំទោសបាទគឺ10000កាក់មាសគឺស្មើនឹងទឹកប្រាក់$1បាទនេះបងប្អូនអាចចុចនៅត្រង់កន្លែងបដូរលុយរាយដើម្បីឲ្យដឹងថាតើប្រមាណកាក់មាសដែលអាចស្មើនឹងទឹកប្រាក់$1អញ្ចឹងគឺវាបញ្ជាក់នេះឃើញបងប្អូនឃើញទេបាទគឺ10000កាក់មាសគឺស្មើនឹង$1អញ្ចឹងបើសិនជាកាក់មាសរបស់យើងគឺគ្រប់បាទគ្រប់10000កាក់គឺបងប្អូនអាចដូរបានប៉ុន្តែនៅក្នុងនេះគឺវាឲ្យយើងដូរចាប់ពី$2ឡើងទៅអញ្ចឹងតើតែ20000កាក់មាសបានបងប្អូនអាចដូរបាទស្មើនឹង$2តែម្ដងបាទហើយត្រង់នេះគឺវាបញ្ជាក់បាទចំនួនទឹកប្រាក់របស់យើងគឺ$20បាទគឺ$20អញ្ចឹងខ្ញុំសូមចុចថយក្រោយវិញបាទឥឡូវយើងនិយាយពីការដកប្រាក់វិញម្ដងអញ្ចឹងនេះបងប្អូនអាចចុចនៅត្រង់កន្លែងនេះដើម្បីធ្វើការដកប្រាក់បាទអញ្ចឹងបងប្អូនចុចនៅត្រង់កន្លែងហ្នឹងមកបាទបដូរយកលុយរាយណាបាទអញ្ចឹងនេះគឺខាងលើបាទគឺជាលេខគណនីដែលយើងបានធ្វើការភ្ជាប់អញ្ចឹងត្រង់នេះគឺខ្ញុំធ្លាប់បានបង្ហាញបងប្អូនរួចរាល់អស់ហើយបន្ទាប់មកបងប្អូនចង់ដកប្រមាណបាទនៅក្នុងនេះគឺមាន$8 10 15 20 30ហើយនឹង$50អញ្ចឹងខ្ញុំសូមធ្វើការដក$20តែម្ដងបាទដោយសារតែលុយនេះគឺមាន$20ដែរហើយអញ្ចឹងយើងចុចលើ$20ហ្នឹងមកបាទហើយបន្តមកទៀតគឺបាទខាងក្រោមនេះគ្រាន់តែជាសេចក្តីណែនាំបន្ថែមណាថាលុយវានឹងធ្លាក់ចូលនៅក្នុងកាបូបលុយដូចជាវិញឬក៏ចូលទៅក្នុងធនាគារ ABA របស់យើងគឺក្នុងរយៈពេល1ទៅ3ថ្ងៃបាទ1ទៅ3ថ្ងៃអញ្ចឹងត្រង់នេះបងប្អូនអាចចុចពាក្យថាដកលុយឥឡូវនេះមកបាទយើងចុចលើត្រង់កន្លែងហ្នឹងមកបាទហើយបន្ទាប់មកយើងត្រូវបំពេញលេខកូដចំនួន6ខ្ទង់ដែលយើងបានធ្វើការបង្កើតនៅក្នុងកម្មវិធីហ្នឹងណាបាទហ្នឹងគឺនៅពេលដែលបងប្អូនបំពេញនៅបាទបំពេញនៅកន្លែងគណនីធនាគាររបស់យើងគឺពេលដែលបងប្អូនបំពេញរួចហើយបងប្អូនធ្វើការដកគឺវានឹងឲ្យបងប្អូនធ្វើការបង្កើតនៅលេខកូដចំនួន6ខ្ទង់ហើយអញ្ចឹងបងប្អូនទៅយកលេខកូដហ្នឹងយកមកបាទបំពេញនៅត្រង់កន្លែងនេះដើម្បីធ្វើការដកលុយអញ្ចឹងខ្ញុំសូមមកធ្វើការបំពេញនៅលេខកូដចំនួន6ខ្ទង់នឹងសិនបាទអញ្ចឹងគឺលុយនេះគឺវានេះបងប្អូនឃើញបាទគឺចេញគ្រីសហើយការដាក់ស្នើសុំដកលុយហ្នឹងគឺត្រូវបានប្រគល់ឡើងហើយអញ្ចឹងបងប្អូនត្រូវរងចាំប្រហែលជា3ថ្ងៃបាទយើងអាចទទួលលុយជួនកាលមិនដល់3ថ្ងៃត្រឹមតែ1ថ្ងៃឬ2ថ្ងៃគឺយើងទទួលបានលុយហ្នឹងហើយអញ្ចឹងបន្ទាប់មកបាទបងប្អូនចុចពាក្យថាយល់ព្រមតែម្ដងមកបាទអញ្ចឹងលុយនេះគឺដកបាត់ហើយបាទដកបាត់ហើយគឺនៅសល់ត្រឹមតែ90សេនតែប៉ុណ្ណោះបាទអូខេអញ្ចឹងឥឡូវខ្ញុំសូមចុចថយក្រោយបន្តទៀតចំពោះបងប្អូនដែលចង់មើលចំនួនទឹកប្រាក់សរុបដែលយើងបានធ្វើការដកមកយើងបងប្អូនអាចមើលត្រង់កន្លែងកាបូបលុយបាទចុចត្រង់កន្លែងកាបូបលុយនឹងមកបាទនេះគឺជាចំនួនទឹកប្រាក់ដែលខ្ញុំបានដកលុយចេញពីកម្មវិធីថ្នោតគឺសរុបទៅគឺ$74ហើយបាទ$74អញ្ចឹងមានន័យថា
dương độ lui pi cam vị thi thân nào ní cứ ban bật bật cọt tại mặt đó bà mình men chỉ cam vị thi đại scam mấy tiền chẳng bông ôn ai trọc lui cho môi nâng cam vị thi thân nào nâng tới bà chờ ao bông ôn cắt bằng thôi ca chùm này chỉ biết cứ ca tin ca tu sạp ấy nâng vì pro tha này không cam vị thi thân nào ní có dương ai chờ tin ca tu sạp bản đài ok chẳng được không video ní cứ nhom miền tập bản năng tế sầm rạp ở bằng hai đào bông ôn này không ngày nướng bài chẳng dương nâng chụp ní nơi video cái bằng to tiền